កិច្ចប្រជុំប្រៀងដែលត្រូវបានចុះហត្ថលេខាដោយភ្នាក់ងារសហរដ្ឋអាមេរិកនិងកោះតៃវ៉ាន់កាលពីថ្ងៃទី1មិថុនានេះបានកំណត់អំពីការពង្រឹងការអភិវឌ្ឍការដោះដូរពាណិជ្ជកម្មរវាងភ្នាក់ងារទាំងសងខាងការនេះនឹងជំរុញឲ្យអាជ្ញាធររដ្ឋាភិបាលទាំងសងខាងរៀបចំប្រព័ន្ធច្បាប់និងក្រិតក្រមមួយចំនួនឲ្យមានលក្ខណៈស្របគ្នាជាក់ស្ដែងនៅក្នុងវិស័យកុយពុនដាដែលគ្រប់គ្រងការនាំចូលនាំចេញទំនិញប្រមទាំងស្តង់ដារមួយចំនួនទៀតដើម្បីប្រ ប្រជាងនឹងអំពីពុករលួយជាដើមកិច្ចព្រមព្រៀងនេះតើបតែត្រូវបានសាភ ীয় ដំណាងអាមេរិកបោះឆ្នោតទទួលយល់ព្រមនៅថ្ងៃទី22មិថុនាហើយត្រូវបន្តបញ្ជូនបន្តទៅកាន់ប្រសិទ្ធិភាពកោះតៃវ៉ាន់បានអបអរសាទរនឹងຈັດតុកិច្ចព្រមព្រៀងដំណាក់ជំននពលប្រជាកម្មនេះគឺជាកិច្ចព្រមព្រៀងជាប្រវត្តិសាស្ត្រ ដោយឡែកក្រសួងការបរទេសចិនបានប្រកាសកោតទោសបន្ទော်ពីបានដំណឹងថាសហរដ្ឋអាមេរិកបានបោះឆ្នោតទទួលយកជាផ្លូវការនៅកិច្ចប្រជុំព្រំប្រែងនេះភីគីចិនបានលើកឡើងថាកិច្ចប្រជុំព្រំប្រែងនេះវាបានបំពេញយ៉ាងស្រោះស្រោះទៅលើការសន្យាដែលសហរដ្ឋអាមេរិកបានសច្ចាជាមួយចិនថានឹងមានទំនាក់ទំនងជាមួយតៃវ៉ាន់តែជាលក្ខណៈក្រៅផ្លូវការតែប៉ុណ្ណោះក្រសួងការបរទេសចិនបន្តថាតែនេះសហរដ្ឋអាមេរិកបែជាបានចុះកិច្ចប្រជុំព្រំប្រែងជាផ្លូវការជាមួយតៃវ៉ាន់ដែល ជាដានដីរបស់ចិនហើយកិច្ចព្រមព្រៀងនេះត្រូវបានសហភីអាមេរិកអនុម័តយល់ព្រមទៀតនៅក្នុងលិខិតប្រកាសកាល់ទូសនេះដែរក្រសួងកាបរទេសចិនបានទៀមទាត់ថាភៀកគីអាមេរិកត្រូវតែដកខ្លួនចេញពីកិច្ចព្រមព្រៀងនេះជាបន្តហើយត្រូវតែឈប់ជំរុញឬក៏ផ្ដាល់ក្តីសង្ឃឹមឲ្យភៀកគីតៃវ៉ាន់ដើរលឿនក្តីសង្ឃឹមថានឹងបានឯករាជ្យតទៅទៀតព្រោះថាធៀបពុតក្តីសង្ឃឹមនេះវាគឺជាការភ័ន្តច្រឡំទាំងស្រុងសូមរំលឹកថានៅឆ្នាំ1990 អាមេរិកនិងតៃវ៉ាន់មានក្របខណ្ឌទំនាក់ទំនងជាមួយគ្នាលើវិស័យពាណិជ្ជកម្មនិងការវិនិយោគតាមរយៈក្របខណ្ឌដ៏ពិសេសនេះអាមេរិកគឺជាអ្នកគាំទ្រផ្គងគ្រឿងសពាវុឌ្ឍដល់ធំជាងគេបងអស់មកឲ្យកោះតៃវ៉ាន់គួរបញ្ជាក់ដែរថាដោយអនុលោមទៅតាមគោលការណ៍ចិនតែមួយគឺសហរដ្ឋអាមេរិកមិនមានទំនាក់ទំនងផ្លូវការជាមួយតៃវ៉ាន់នោះទេទំនាក់ទំនងដែលមានរវាងអាមេរិកនិងតៃវ៉ាន់គឺជាទំនាក់ទំនងក្រៅផ្លូវការដោយគេប្រើវិទ្យាស្ថានអាមេរិកប្រចាំដំឡូ នៅតៃវ៉ាន uh ់ធ្វើជាស្ပៀនដើម្បីជំនួសឲ្យស្ថានទូតគឺវិទ្យាស្ថានអាមេរិកប្រចាំនៅតៃវ៉ាន់នេះហើយដែលបានចុះហត្ថលេខាលឿកិច្ចព្រមព្រៀងកាលពីថ្ងៃទី1ខែមិថុនាជាមួយការិយាល័យសេដ្ឋកិច្ចនិងវប្បធម៌តៃវ៉ាន់ប្រចាំនៅសហរដ្ឋអាមេរិក